ឆ្លងមិនទៅដែរហើយនិយាយហៅអ្នកទេនិយាយហៅខ្លួនឯងអេមកប្រាប់អាឈុំអាឈុំវាអ្នកដាក់តើប៉ាថយប៉ាថយក៏មិនមកនៅទៅណាក៏មិនធ្វើមើលអត់ថយឆ្ងាយរឹងទៅបងអាឈងមិនទៅដែរហើយនិយាយហៅអ្នកទេនិយាយហៅខ្លួនឯងអេមកប្រាប់អាឈងអាឈងវាអ្នកដាក់តើប៉ាថយប៉ាថយក៏មិនមកនៅទៅណាក៏មិនធ្វើមើលអត់ថយឆ្ងាយរឹងទៅបងអាឈងមិនទៅដែរហើយនិយាយហៅអ្នកទេនិយាយហៅខ្លួនឯងអេមកប្រាប់អាឈងអាឈងវាអ្នកដាក់តើប៉ាថយប៉ាថយក៏មិនមកនៅទៅណាក៏មិនធ្វើមើលអត់ថយឆ្ងាយរឹងទៅបង